្ងៃនេះមកធ្វើម្ហូបតាមចិត្តប្តីទៀតហើយមករយៈនេះប្តីខ្ញុំអត់ដឹងម៉េចម៉ាទេបងប្អូនណានិយាយទៅប្លែកប្លែកមែនទែនណានៅសុកសុកនឹងគាត់ប្រាប់ខ្ញុំថាចង់ញ៉ាំស៊ុបមាន់ហើយដោយសារតែគាត់មករយៈនឹងបងប្អូនដឹងអត់គាត់បានទៅហាត់ប្រាណគឺគាត់ហាត់ប្រាណជាប្រចាំតែម្ដងប៉ុន្តែហាត់ប្រាណនឹងវាជារឿងធម្មតាឯងអ្វីដែលមិនធម្មតានោះគឺប្តីខ្ញុំនឹងគាត់ធ្វើគេហៅថា fasting ចា fasting ចំនួន3ថ្ងៃបងប្អូនអ្នកដែលធ្លាប់ធ្វើ fasting ដឹងហើយចា fasting នឹងគឺគាត់តមអត់ញ៉ាំអីទេបងប្អូនអើយចំនួន3ថ្ងៃហ្នឹងគឺគាត់ញ៉ាំតែទឹកតែម្ដងអត់យល់ពីប្តីខ្ញុំសោះបងប្អូនហើយខ្ញុំប្រាប់គាត់ថាឲ្យ fasting តែមួយថ្ងៃពីរថ្ងៃបានហើយនេះបងប្អូនគិតមើល3ថ្ងៃហ្នឹងគឺគាត់អត់ញ៉ាំអីទេគឺគាត់ញ៉ាំតែទឹកតែម្ដងសរសើរគាត់ដែរដែលគាត់ទ្រាំបានគាត់ទៅធ្វើការផងទៅសាលាផងបងប្អូនហើយទៅហាត់ប្រាណទៀតតែនេះគឺជាថ្ងៃចុងក្រោយហើយគឺគាត់ fasting ចំនួន3ថ្ងៃចប់ហើយហើយនេះគឺជាមុខម្ហូបគាត់ក៏មកឲ្យខ្ញុំធ្វើឲ្យគាត់ញ៉ាំដោយសារតែគាត់ប្រាប់ថាគាត់អត់ចង់ញ៉ាំបាយញ៉ាំគុយទាវអីទេនិយាយទៅគាត់ចង់ញ៉ាំប្រភេទអាហារសុខភាពបងប្អូនគឺជាប្រភេទសាឡាត់ក៏ដូចជាមាន់ស្ងោរក៏ដូចជាមាន់អាំងអញ្ចឹងណាជាប្រភេទសាច់សាច់ហ៎ហើយអញ្ចឹងទៅខ្ញុំក៏ចាប់ផ្ដើមធ្វើម្ហូបដែលគាត់បានប្រាប់នឹងដែរថ្ងៃនេះយើងមានមាន់មួយក្បាលក៏ដូចជាទ្រុងមាន់ដែរបងប្អូនហើយជាទូទៅបងប្អូនយើងឲ្យតែមានសាច់មាន់ហ្នឹងក៏តែងយកទៅដុតឬក៏ទៅឆាក្តៅអីអញ្ចឹងប៉ុន្តែចំពោះខ្ញុំនេះមាន់មួយហ្នឹងគឺនឹងខ្ញុំបានហាន់វាជាពីរចំណែកបងប្អូនយើងមួយផ្នែកគឺយើងយកទៅស្ងោរធ្វើជាស៊ុបមាន់ហើយមួយផ្នែកទៀតនេះខ្ញុំយកវាទៅប្រឡាក់អាំងនៅក្នុង air fry អញ្ចឹងទៅចំណែកឯប្រភេទសាច់ទ្រូងមាន់ហ្នឹងគឺខ្ញុំយកវាមកធ្វើជាសាតេបងប្អូនសាតេសាច់មាន់ណាគឺយើងអាំងនៅក្នុង air fry ដូចគ្នាយទៅថ្ងៃនេះម្ហូប3មុខដែរបងប្អូននេះគឺជាប្រភេទទ្រូងមាន់បងប្អូនគឺនេះខ្ញុំបានប្រឡាក់ជាមួយនឹងគ្រឿងសាតេដែលខ្ញុំបានទិញហ៎ហើយយើងបន្ថែមជាមួយនឹងស្លឹកគ្រៃក៏ដូចជាខ្ញីរំដេងអីបន្តិចតួចទៀតទៅហើយបន្ថែមគ្រឿងក្រៅទៅតាមចំណងចំណូលចិត្តឥឡូវនេះដល់វគ្គប្រឡាក់សាច់មាន់ហើយបងប្អូនគឺនៅសល់មួយចំហៀងនឹងឯងនិយាយទៅថ្ងៃនេះញ៉ាំតែសាច់មាន់ទេប្រភេទស៊ុបសាច់មាន់អាំងក៏សាច់មាន់ដែរបងប្អូនហើយក៏ធ្វើសាតេសាច់មាន់ដែរផ្ទះខ្ញុំគឺញ៉ាំសាច់មាន់សឹងតែរាល់ថ្ងៃតែម្ដងពេលខ្លះក៏ធុញដែរបងប្អូនណាយតែធ្វើមិនគឺប្តីគាត់ចូលចិត្តហើយកូនខ្ញុំក៏គាត់ចូលចិត្តដែរហើយនេះមកប្រឡាក់យើងដាក់ប្រេងខ្យងដាក់អីចឹងមកហើយកូលស្លឹកគ្រៃនឹងគឺនេះខ្ញុំហាន់យកវាទៅកិននៅក្នុងម៉ាស៊ីនណាក្លេកមកមើលមាន់យើងវិញគឺនេះខ្ញុំបើកភ្លើងឲ្យនៅតិចមែនតើនិយាយទៅនេះខ្ញុំរំងាស់វារយៈពេល2ទៅ3ម៉ោងដើម្បីឲ្យវាចេញជាតិហើយយើងនិយាយទៅយើងធ្វើស៊ុបមាន់នឹងលក្ខណៈដូចជាប្រភេទ original តែម្ដងបងប្អូនយើងដាក់គ្រឿងច្រើនតែយើងដាក់គ្រឿងតិចតិចមែនតើណាដើម្បីយើងញ៉ាំតែរសជាតិដើមរបស់វាហើយក្លេកមកមើលសាឡាត់របស់ខ្ញុំនិយាយទៅដសារតែផ្ទះខ្ញុំក៏សបោបន្លែដែរហើយសាឡាត់នេះក៏ជាគេហៅថាមុខម្ហូបប្រចាំតកូលរបស់គ្រួសារខ្ញុំដែរឲ្យតែមានការអាំងសាច់អាំងអីហ្នឹងបងប្អូនគឺតែងតែធ្វើសាឡាត់នឹងញ៉ាំផ្ទាប់ជាមួយហីគឺអត់ដែរញ៉ាំតែមុខទេហើយថ្ងៃនេះធ្វើរឿងច្រើនដែរដសារតែចង់បំពន់ប្តីបន្តិចបងប្អូនណាយដសារតែគាត់ទៅហាត់ប្រានអញ្ចឹងហើយគាត់ត្រូវញ៉ាំអាហារដែលមានជាតិសាច់ជាតិអីបានច្រើនអញ្ចឹងណាហើយនេះខ្ញុំគាត់ធ្វើជាប្រភេទគេហៅថា pickle បងប្អូនគឺយើងអាចញ៉ាំភ្លាមភ្លាមបានជាមួយនឹងសាច់សាច់សាតេហើយវិធីធ្វើងាយស្រួលបងប្អូនដូចនេះខ្ញុំបានបង្ហាញអញ្ចឹងគឺមានបន្លែប្រមាណមុខនឹងទេហើយចំពោះគ្រឿងក្រៅគឺមានទឹកខ្មេះចំនួន4ស្លាបព្រាប
បាយអំបិលបន្តិចទៅហើយស្ករសពីស្លាបព្រាបាយអីអញ្ចឹងទៅចំពោះភីខលនេះបងប្អូនធ្វើភ្លាមអាចញ៉ាំបានផ្លែតែម្ដងយើងទុកប្រហែលជា15ទៅ30នាទីក្នុងទូទឹកកកធានាថាឆ្ងាញ់ខ្លាំងណាស់បងប្អូនជាពិសេសបងប្អូនដែលគាត់មិនចូលចិត្តក្លិនទឹកត្រីឬក៏ប្រហុកអីហ្នឹងគឺគាត់ដាក់ប្រភេទនេះគឺត្រូវមែនទែនគឺរសជាតិវាឆ្ងាញ់ហើយយើងញ៉ាំទៅខ្ទឹមហ្នឹងអត់មានខាយទេបងប្អូនគឺខ្ទឹមហ្នឹងបាត់ក្លិនតែម្ដងបន្ទាប់ពីយើងម៉ារីណេតសាច់ហ្នឹងរយៈពេល30នាទីឥឡូវនេះដល់ពេលដោតវាយកទៅអាំងហើយហើយនេះប្តីខ្ញុំនៅកន្លែងធ្វើការនៅឡើយទេបងប្អូនប៉ុន្តែគាត់ថាគាត់ឃ្លានមែនទែនដោយសារតែ3ថ្ងៃហ្នឹងគាត់ញ៉ាំអីសោះណាប៉ុន្តែជាធម្មតាទេបងប្អូនអ្នកដែលធ្វើ fasting គាត់ដឹងហើយគឺវាល្អមែនទែនសម្រាប់សុខភាពយើងជាពិសេសអ្នកដែលមានជាតិស្ករឡើងខ្លាំងអីចឹងគាត់ចង់ឲ្យរាងកាយគាត់គេហៅថា reset ម្ដងទៀតអញ្ចឹងណាយើងក៏អាចកាត់បន្ថយការញ៉ាំបានដែរយើងក៏អាចធ្វើ fasting មួយថ្ងៃពីរថ្ងៃឬក៏អ្នកខ្លះគាត់អាចញ៉ាំប្រភេទអាហារ keto ដែលអត់មានជាតិស្ករជាតិអីអញ្ចឹងទៅអត់មានជាតិម្សៅប៉ុន្តែដោយសារតែខ្ញុំមានផ្ទៃពោះបងប្អូនមានទម្ងន់អញ្ចឹងទៅនេះខ្ញុំត្រូវតែញ៉ាំអាហារឲ្យបានគ្រប់គ្រាន់អីអញ្ចឹងចាំពេលអូនឆ្លងតលេហើយចាំគិតតទៀតអីអញ្ចឹងណាប៉ុន្តែនេះខ្ញុំក៏ញ៉ាំប្រយ័ត្នដែរបងប្អូនហើយគឺអមហូបអាហារខ្លះគឺខ្ញុំកាត់បន្ថយច្រើនមែនទែនចាឥឡូវនេះមកមើលពីរបៀបធ្វើសាឡាត់នេះខ្ញុំធ្វើសាឡាត់ទីរ៉ៃបងប្អូនពីមុននេះខ្ញុំធ្វើពីខឥឡូវធ្វើមួយមុខទីរ៉ៃដសារតែពីប៉ោះនេះខ្ញុំនឹងវាដុសច្រើនមែនទែននៅក្នុងសួនឥឡូវនេះដល់ពេលប្រមូលផលហើយផ្លែប៉ោមនេះក៏ជាផ្លែប៉ោមដែលវាដុសនៅក្នុងសួនដែរនិយាយទៅពីប៉ោះហើយនឹងផ្លែប៉ោមនឹងគឺយត់បានទិញទេបងប្អូនដសារតែយើងមានដើមផ្លែប៉ោមនៅផ្ទះតែម្ដងណាហើយនេះគឺជាខ្ទឹមបារាំងខ្ទឹមបារាំងក្រហមហ្នឹងគឺផ្អែមបងប្អូនយើងអាចធ្វើជាសាឡាត់នេះទៅសាឡាត់មួយចាននេះគឺគ្រប់ទឹកតែម្ដងបងប្អូនហើយមានគ្រប់បន្លែទាំងអស់ហ្នឹងគឺនឹងខ្ញុំធ្វើអាហារបែបសុខភាពដោយសារតែប្តីហ្នឹងគាត់ចូលចិត្តញ៉ាំអាហារបែបនេះមែនទែនតែបើសិនជាស្លមកជូរស្លអីដាក់ក្លិនទឹកត្រីទៅអីនិយាយទៅកូននឹងប្តីខ្ញុំក៏អត់សូវចំណូលប្រមាណទេតែខ្ញុំចូលចិត្តបងប្អូននេះខ្ញុំញ៉ាំបានទាំងអស់តែម្ដងមិនថាអាហារប្រភេទអឺរ៉ុបអាហារខ្មែរទេនេះខ្ញុំចូលចិត្តដូចតែគ្នាហើយបន្ទាប់ពីយើងដាក់បន្លែនឹងហើយគឺនេះខ្ញុំច្របាច់ក្រូចផ្អែមមកបងប្អូនច្របាច់វាមកចំណិតមកហើយនឹងក៏ដាក់ជាមួយនឹងក្រូចឆ្មាពណ៌លឿងតិចដែរហើយនេះគឺជាប្រេងអូលីវប្រេងនឹងគឺល្អមែនទែនសម្រាប់សុខភាពគឺយើងដាក់តិចដែរជាមួយនឹងអំបិលតែបើសិនជាបងប្អូនអត់ចង់ដាក់អំបិលក៏បានដែរដោយសារតែពេលដាក់អំបិលហើយគឺបន្លែយើងនឹងត្រូវទន់តិចដែរបងប្អូនតែបើសិនជាយើងញ៉ាំអស់ភ្លាមភ្លាមទៅអត់ស្អីអីតែបើយើងញ៉ាំធ្វើច្រើនទៅវាអាចសល់ទៅបន្លែនឹងវាទន់ខ្លាំងណាអញ្ចឹងបើសិនជាបងប្អូនដែលគាត់អត់ចូលចិត្តបន្លែទន់ពេកមិនដាក់ក៏បានដែរចាននេះបងប្អូនហើយឆ្អិនហើយប្តីមកដល់ផ្ទះលមោមតែម្ដងគាត់ថាគាត់មកចំពេលឲ្យខ្ញុំធ្វើម្ហូបឆ្អិនគាត់តែមកដល់រៀបចំដាក់លើតុភ្លាមឥឡូវដល់ពេលយើងញ៉ាំអាហារពេលល្ងាចហើយនិយាយទៅមុំតែឆ្អិនហ្នឹងម៉ោង7ជាងដែរបងប្អូនប្តីខ្ញុំមកដល់ផ្ទះគឺម៉ោង7ជាងហើយអញ្ចឹងហើយពេលថតម្ហូបហ្នឹងបងប្អូនឃើញសាច់មាន់គេរៀងខ្មៅខ្មៅតែប៉ុតមិនមែនខ្លោចទេណាចាឥឡូវនេះមកទទួលទានអាហារជាមួយខ្ញុំទាំងអស់គ្នា